ពីអ្នកប្តីប្រពន្ធដែលជេរប្រមាថធ្ងន់ធ្ងរលើអតិថិជនបានសុំទោសនិងធ្វើកិច្ចសន្យាលោកឧត្តមស្នេយ៍តូហ៊ួតសុធីស្នងការនគរបាលខេត្តសៀមរាបបានឲ្យដឹងថាពីអ្នកប្តីប្រពន្ធលក់ខោអាវតាមអនឡាញដែលបានជេរប្រមាថធ្ងន់ធ្ងរជាសាធារណៈដោយពាក្យអសុរោះលើអតិថិជនជាច្រើនអ្នកនោះត្រូវបានកម្លាំងនគរបាលខេត្តសៀមរាបនាំខ្លួនមកកាន់ប៉ុស្តិ៍នគរបាលរដ្ឋបាលសាលាកំរើកនៅរសៀលថ្ងៃទី30ខែមេសាឆ្នាំ2024នេះលោកស្នងការនគរបាលខេត្តសៀមរាបបន្តថានៅប៉ុស្តិ៍នគរបាលរដ្ឋបាលសាលាកំរើកពីអ្នកប្តីប្រពន្ធនេះបានធ្វើការសុំទោសជាសាធារណៈនឹងធ្វើកិច្ចសន្យាបញ្ចប់ការប្រើប្រាស់ពាក្យសម្ដីជេរប្រមាថឬខុសឆ្គងតទៅទៀតជនរងគ្រោះក៏ដូចមហាជនជាច្រើនដែលបានចែករំលែករឿងនេះក៏បានអំពាវនាវដល់ថ្នាក់ដឹកនាំពាក់ព័ន្ធនិងក្រសួងស្ថាប័នជំនាញត្រូវមានចំណាត់ការយ៉ាងម៉ឺងម៉ាត់ទៅលើពីអ្នកប្តីប្រពន្ធនេះដើម្បីរួមគ្នាជួយលើកកម្ពស់សិលធម៌សង្គមមិនមែនសុំទោសឲ្យរួចខ្លួននោះទេក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ